Mai đó nè. Svai văn tà lên thàn xùa. Ồ, hãy cho khen nè. Mai đó nè, rốt. Mát. Đó nè, svai mày nhấn. Đó, cái này svai vậy nó sẽ. Ngồi, svai, svai. Cho khen ma. Svai đó là lưu chát. អរគុណចឹងពួយក្មួយបាទចេញសមត្ថភាពច្រៀងហើយបាទសូមសរសើរណាសហការនេះបានល្អមែនចាហើយបន្តទៅច្រៀងចប់ចឹងអារម្មណ៍បែបណាដែរតែទៅទីធូធូទៀតណាបាទហើយចុះខាងនេះនៅតឹងដែរឡែអត់តឹងទេធូតែគ្នាអីកូនមិនអារម្មណ៍មិនដែររំពេនេះសុបាយរីករាយរំភើបខ្លាំងដល់មកយាយពីថាសំដីដូចរំភើបណាប៉ុន្តែមកលើកំមើមកងស្ងួតមកស្ងួតហ្នឹង OK, chọn đăng chụp ball bị khôi bỏ dưới không cá chiêng mà nhang nghe. Chọn. Chọn đăng nè. OK, bà là ní xong chơi mà khôi ní xa bà lo chụp ball chun mà. Ok, bà ôn đăng bấy, khá hàn mềm tên. Bà chụp viên mà bắt ruộng kia bấy nè, hai khi chụp bọt sợi, chẳng mong kết tha bà ôn pro. Bà hai chị hình của bà. Cả bất tư cứ bà ôn đăng bí nè bọ sợi, ruộng chụp mùi nâng bà ôn sợi mà nè, bàn lọ khá năng mềm tên. Xong tăng kia lọ, xong lên cứ miên cầm lắng, lược đạ bàn lọ, nâng chụp bộ mong. Bên tay ca xong ra chật, nâng dụng bò bên thay em tuyệt vì khôi tỏa khuôn được bò ôn, cứ khôi sổ bạch. Chờ con. Hai bà sân chìa, ao khi em chờ rơ. Cứ nhóm chờ rơ rơ dô khai mà. Mà giá đô tật mục nữa khai mà. ដោយអត់ដោះចាប៉ុន្តែកំតាន់អណាព្រោះថាមិនមែនជាខូចច្បាស់យើងផ្ទាល់ទេយើងក៏មានអ្នកកម្មាភ័យដែរចានឹងនេះបើសិនជាគឹមហប់ចាមកចេះគាត់លើកបងនីសាយកខេម៉ាយើងអន់ចិត្តអីអត់អន់ផងអញ្ចឹងហ៎ចាប៉ុន្តែលើចឹងធូអត់បាទឥឡូវនេះសូមអញ្ជើញបាទខូចកញ្ញាផ្ដល់យោបល់ជូនថាតើការជ្រៀងរាល់ពួកគាត់យ៉ាងណាមិន អរគុណចាអរគុណទាំង3នាក់គឺថាថ្ងៃនេះមកទាំងទឹកមុខទាំងភាពស្វាហាប់និងក្លាហានមែនតើនៅលើឆាកដបតហលហើយបទចម្រៀងមួយបទគឺដូចថាដូចនីសាបានលើកឡើងគឺបទស្រីតែត្រឹមតម្រូវឲ្យច្រៀងរួមគ្នាមានស្រីមានប្រុសអញ្ចឹងការប្រើប្រាស់សម្លេងរបស់យើងគឺថាអាចធ្វើទៅលាយបញ្ចូលគ្នាបានយ៉ាងល្អទាំងការផ្លាស់ប្ដូរកន្លែងគ្នាច្រៀង ពីមកគ្លៀទៅមកគ្លៀគឺធ្វើបានល្អមែនតើសូមសរសើរដល់ខូចសុវត្ថិគឺថាការផ្លាស់ប្ដូរទីតាំងច្រៀងមិនមែនងាយស្រួលសម្រាប់ឲ្យពួកគាត់ច្រៀងទេចាសូមសរសើរបងសូមសរសើរចាឲ្យពួកគាត់អាចធ្វើបានក្នុងចម្រៀងមួយបទដែលបើនិយាយទៅកន្លែងខ្លះក៏ពិបាកចូលច្រៀងដែរបទចម្រៀងបែបអញ្ចឹងប៉ុន្តែពួកគាត់អាចធ្វើបានអាចចូលច្រៀងបានយ៉ាងរលូនហើយអ្វីដែលគឺថាភាពល្អប្រសើរក៏តែងតែមានភាពខ្វះខាតបន្តិចបន្តួចទៅលើការប
បត់ហ្នឹងគឺនៅតែធ្វើឲ្យបត់ជំនាញបត់ព្រោះគ្រាន់តែយើងបន្ថែមថាមពលឲ្យស៊ីជាមួយនឹងចម្រៀងហ្នឹងដូចថាយើងនឹងស្វាហាប់ជាងហ្នឹងតិចទៀតហិតតែល្អចាហើយសម្រាប់គីមហុកចាក្លាហានចេញមកទាំងកាយវិការទាំងភាពជឿជាក់របស់ខ្លួនឯងគឺឃើញថាជឿជាក់បានល្អហើយធ្វើបានល្អនៅក្នុងចម្រៀងបត់នេះចាលេងទៅទាំងហក់ហត់ចាតែយើងអាចស្រួលនៅអារម្មណ៍ខ្លួនឯងបានច្រើនអញ្ចឹងឃើញមានភាពល្អប្រសើរចាសម្រាប់រត់ចាសំឡេងខ្លាំងច្រៀងបត់នេះគឺឲ្យតែចេញសំឡេងបងអូនមកគឺឡើងឆ្វាចមកប៉ុន្តែបើសិនជាបងអូនអាចទប់បន្តិចអបបន្តិចធ្វើឲ្យសំឡេងរបស់យើងមូលជាងនឹងបន្តិចហិតតែល្អក្នុងចម្រៀងបត់នេះនេះជាអ្វីដែលជាការមើលឃើញរបស់បងក៏ប៉ុន្តែបងមិនមែនជាខូចរបស់បងអូនទាំង3នាក់ទេតែបើសិនជាឲ្យបងជ្រើសរើសក្នុងចំណោមអ្នកទាំង3ចាបងមិនមែនជ្រើសរើសក្នុងនាមជាខូចទេតែបងគាត់ថាសន្លឹងឃើញថាអ្នកទាំង3ចាក្នុងបត់ចម្រៀងបត់ហ្នឹងឃើញថាល្អគីមហុកចាអរគុណដល់ខូចកញ្ញាក៏ដូចជាខូចនីសាដែលបានផ្ដល់ជាមតិទៅលើការបង្ហាញសមត្ថភាពរបស់បងប្អូនទាំង3ប៉ុន្តែអីដែលសំខាន់មួយទៀតគឺយើងចង់ដឹងការយល់ឃើញពីគ្រូបង្វឹកផ្ទាល់របស់គាត់តែម្ដងតើការចំណាយពេលវេលាកន្លងមកការហាត់សមវឹកហាត់ចែកបទពិសោធន៍ហ្នឹងពួកគាត់ធ្វើបានល្អកម្រិតណាជាពិសេសការបង្ហាញសមត្ថភាពមុននេះបន្តិចផ្ទាល់តែម្ដងចា៎ដូច្នេះសូមអញ្ជើញខូចសវ័តអរគុណសម្រាប់ខូចទាំង2នាក់ដែលបានខមមិនសម្រាប់នឹងកូនក្រុមរបស់ខ្ញុំសំខាន់គឺមានតែខ្ញុំទេគឺខ្ញុំមានពេលវេលាសម្រាប់នៅជាមួយពួកគាត់ទាំង3នាក់ខ្ញុំដឹងថាតើបងមួយណាដែលអាចឈ្មោះទៅវគ្គបន្តទៀតបានអញ្ចឹងសុខារតក្មួយមានសម្លេងខ្លាំងល្អប៉ុន្តែដែលយើងការហាត់រៀនកន្លងមកក៏យើងមានការខ្វះខាតទៅលើចង្វាក់ហើយនឹងការស្ដាប់ភ្លេងក៏យើងខ្វះខាត
ថើទៅបំពេញកន្លែងហ្នឹងពួកពូបានបំពេញហើយអស់ហើយបំពេញបាទដោយសារតែពេលវេលារបស់យើងក្នុងការរៀនក៏យើងមានកំណត់ហើយមានពេលវេលាដូចគ្នាអញ្ចឹងការស្ដាប់នឹងក្នុងការបង្រឹកនេះគឺបានន័យថាយើងចូលចិត្តទុកដាក់អញ្ចឹងអ្វីដែលយើងចូលចិត្តទុកដាក់ដោយកម្រិតណាបានប្រពន្ធណាគឺយើងអ្នកទទួលខ្លួនឯងក្នុងការធ្វើប៉ុន្តែអ្វីសពបែបយ៉ាងគឺក្មួយខំទាំងពេលវេលាក្តីទាំងការហាត់សមក្តីគឺយកចិត្តទុកដាក់នៅក្នុងការក្នុងការជ្រៀងកំហុកជាក្មេងមួយដែលរស់រាយរាក់ទាក់ហើយយកចិត្តទុកដាក់នៅក្នុងការងារដែលពូបានបំពេញទៅឲ្យកំហុកយកចិត្តទុកដាក់ការជ្រៀងការប្រើស្ទីលមួយចំនួនក៏កំហុកធ្វើបានខ្លះក៏ប៉ុន្តែនៅតែមានចំណុចខ្លះខ្វះខាតប៉ុន្តែគឹមពុកព្យាយាមធ្វើបន្តិចម្ដងបន្តិចម្ដងរកខេម៉ាក៏ដូចគ្នាមានការព្យាយាមដូចគ្នាបាទសំឡេងខេម៉ាសតុនប៉ុន្តែខេម៉ាពេលខ្លះក៏អន់ tempo ដូចគ្នាអន់ចង្វាក់ភ្លេងដូចគ្នាដែរអញ្ចឹងជាការព្យាយាមដូចគ្នាអញ្ចឹងម្នាក់សុទ្ធតែជាមានការខ្វះខាតចន្លោះខ្វះខាតក៏ប៉ុន្តែអ្វីដែលការហាត់រៀនជាមួយខ្ញុំគិតថាបងណាមួយដែលគាត់អាចនឹងខ្ញុំបង្រឹកទៅគាត់មានភាពលឿនគាត់នឹងទទួលទៅវគ្គបន្តទៀតសម្រាប់ខ្ញុំគឺខ្ញុំមើលឃើញតែហើយតួនាទីនេះគឺជាតួនាទីខ្ញុំហើយសម្រាប់ផ្ដល់ឲ្យក្មួយក្មួយទាំងអស់គ្នានៅក្នុងថ្ងៃនេះចា៎បាទអរគុណបាទអញ្ចឹងគឺជាពេលវេលាដែលជាការសម្រេចចិត្តរបស់ខូចផ្ទាល់គឺបាទខូចសវ័តនឹងធ្វើការសម្រេចចិត្តតើក្នុងចំណោមបាទក្មួយក្មួយទាំង3រូបមួយរូបណាដែលអាចបន្តទៅវគ្គ live show បានអញ្ចឹងសូមខូចសវ័តធ្វើការសម្រេចចិត្តគឺខ្ញុំពេញចិត្តខ្ញុំស្រឡាញ់បានខ្ញុំជ្រើសរើសមកបាទដែលខ្ញុំជំនះហើយដែលខ្ញុំយកបូនមកនៅក្នុងការបង្រឹកនេះក៏ប៉ុន្តែយើងធ្វើអីក៏ដោយក៏មិនអាចថាការវឹកហាត់របស់យើងមានពេលដូចគ្នាក៏ពិតមែនក៏ប៉ុន្តែការស្ដាប់នៅក្នុងការធ្វើក៏វាផ្សេងគ្នាដែរអញ្ចឹងការជ្រើសរើសមកនេះសំខាន់គឺយើងត្រូវរកអ្នកណាដែលអាចនឹងបត់បែននៅវិញ្ញាសាបានបន្តទៅទៀតសម្រាប់នៅការជ្រៀងនេះអញ្ចឹងអ្វីដែលខ្ញុំសម្រាប់ចិត្តគឺខ្ញុំជ្រើសរើសយកតោះទីហេអរគុណបាទអរគុណច្រើនអូសំជើញបាទសំជើញចាំអបអរសាទរម្ដងទៀតជូនដល់បងប្អូនគីមហុកមួយ